សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយថ្ងៃនេះយើងមករៀនអំពីកុនលឹះជោគជ័យ9ពីលោក Howard Scal ម្ចាស់ជាហៅហាងកាហ្វេដ៏ល្បីល្បាញនៅពិភពលោកគឺ Starbucks អញ្ចឹងយើងមករៀនទាំងអស់គ្នាតើគាត់មានចំណុចណែនាំយើងយ៉ាងណាបទពិសោធន៍របស់គាត់យ៉ាងណាហើយសូមទៅតាមដាក់ទាំងអស់គ្នាអូខេ Let's go លោក Howard Scal ធ្លាប់មានប្រវត្តិក្រលំបាកតាំងពីវ័យកុមាររហូតដល់រៀនจบមហាជីវาลัยគ្រាដែលកំពុងសិក្សានៅធនាអធិរម្យសិក្សា លោក Scal បានជាជាងស្វែងរកការងារធ្វើគ្រប់យ៉ាងដើម្បីទ្រទ្រង់ជីវភាពប្រចាំថ្ងៃនិងដើម្បីសម្ដែងក្តីប្រាថ្នារបស់ម្ដាយលោកដែលចង់ឃើញ Scal រៀនបានខ្ពង់ខ្ពស់និងចាក់ចេញពីភាពក្រីក្របច្ចុប្បន្ន Harvard Scal គឺជាមហាសិស្សលំដាប់ទី617លោកមានទ្រព្យសម្បត្តិសរុបចំនួន3.8ពាន់លានដុល្លារនិងនៅតែរ사ដំណែងជាមនុស្សមានស្នាដៃដ៏គួរឲ្យស្ញើចសរសើររបស់ក្រុមហ៊ុន Starbucks បាទតោះបីជាគាត់លៀលែងពីទូនាទីជាប្រធានរបស់ក្រុមហ៊ុន Cafe thom ជាងគេបំផុតក្នុងលោកតាំងពីឆ្នាំ2018ក៏ដោយរូបមន្តជោគជ័យរបស់ Howard Scal នៅតែជាគុណតម្លៃដែលអ្នកជំនួយនិងសហគមន៍ថ្មីៗក៏បេះស្វែងយល់មួយត្រូវមានបេសកកម្មច្បាស់លាស់ក្រុមហ៊ុន Starbucks មានបេសកកម្មមួយគឺដើម្បីជំរុញនិងមិនដោះមនុស្សក្នុងនៃ one person one cup and one neighborhood at a time បេសកកម្មនេះស្ថិតនៅក្រោមការអនុវត្តរបស់ Starbucks អបិលជើង4ទស្សវត្សមកហើយសពថ្ងៃហាងកាហ្វេ Starbucks បានខ្ល้ายជាមជ្ឈមណ្ឌលកណ្ដាលដែលមនុស្សម្នាអាចមកជួបជុំនិងពិភាក្សាអំពីមុខចំនួនជាដើមលើសពីនេះ Starbucks ចង់ឲ្យអតិថិជននៅបတ်ពិសាទពិសេសមួយនៃទីតាំងហាងកាហ្វេដែលពួកគេអាចមកសម្រាប់បំពេញការងារនិងបង្កើនទំនាកទំនឹងក្នុងសង្គមដោយគ្មានការរើសអើង ២ជំរុញនិងលើកទឹកចិត្តបុគ្គលិកស្តាបានបានជួបវិបត្តិធម្មថយប្រាក់ចំណូលនៅឆ្នាំ2007ដោយហេតុក្រុមហ៊ុនផ្ដៅដល់ប្រាក់ចំណេញច្រើនជាងអតិថិជនឃើញបែបនេះស្កាល់ក្នុងនាមជាប្រធានក្រុមហ៊ុនក៏ប្រមូលបុគ្គលិកជាង1000នាក់ឲ្យមកជួបជុំគ្នា4ថ្ងៃនៅទីក្រុង New Orleans សហរដ្ឋអាមេរិកដើម្បីពង្រឹងពួកគេអំពីទស្សនវិស័យរបស់ក្រុមហ៊ុនលើកទឹកចិត្តដល់ពួកគេនិងជំរុញឲ្យបុគ្គលិកទាំងអស់អនុវត្តតាមបេសកកម្មរបស់ក្រុមហ៊ុនសាជាថ្មី ក្រោយមកនៅឆ្នាំ2013ប្រាក់ចំណូលរបស់ Starbucks ក៏បានកើនឡើង3ផ្ដៅទៅលើអ្នកទាំង Howard Scal ជឿជាក់យ៉ាងមុតមមថាការយកចិត្តទុកដាក់ចំពោះអតិថិជនគឺជាវិធីចម្បងបំផុតក្នុងភាពជោគជ័យរបស់ Starbucks ម្យ៉ាងទៀតមេរបស់ Starbucks រូបនេះក៏បានផ្ដោតអារម្មណ៍ជាខ្លាំងទៅលើការអនុវត្តនឹងថារិសាវប្បធម៌របស់ក្រុមហ៊ុនព្រមទាំងបង្កើនភាពបំពេញការងារជាក្រុម Scal និយាយថាអតិថិជនវប្បធម៌ក្រុមហ៊ុននិងក្រុមការងារគឺជាស្នូលដ៏សំខាន់សម្រាប់ក្រុមហ៊ុនទាំងអស់ ៤ឲ្យដូរជារបស់ខ្លួនឯងធ្វើទៅបែបតើពេលចាប់ដាក់ដំបងស្កាល់គឺជាបុគ្គលិករបស់ Starbucks តែលោកចាត់ទុកវាព្រៀបដូចជាមុខរបស់របស់លោកផ្ទាល់អញ្ចឹងជាងនេះទៅទៀតស្កាល់ដឹងថាក្រុមហ៊ុនកាហ្វេនេះនឹងមានការប្រែប្រួលក្រោយពីការដឹកនាំរបស់លោកប៉ុន្តែលោកសន្យាថានឹងមិនទៅណាឡើយក៏ព្រោះតែក្តីស្រឡាញ់ដែលលោកមានចំពោះ Starbucks គឺលឹះពីការពរនេគួរបញ្ជាក់ផងដែរថា នៅឆ្នាំ1980 A Hollywood Scal បានក្លាយជាសមាជិកសំខាន់មួយរូបរបស់ក្រុមហ៊ុន Starbucks ប៉ុន្តែលោកបានសម្ដែងចិត្តលៀឈប់ពី Starbucks មួយរយៈដោយមូលហេតុថាលោកមិនអាចបន្តបន្តស្ថានភាពពនឹក Starbucks លោក Gordon Bokher Jerry Baldwin Civic ឲ្យជឿថា Starbucks ពិតជាអាចក្លាយជាក្រុមហ៊ុនដ៏ធំបំផុតមួយក្នុងលោកតែយ៉ាងណាក៏ Scal បានត្រឡប់មកកាន់ដំណែងជាប្រធាននិងជានាយកប្រតិបត្តិរបស់ Starbucks វិញនៅឆ្នាំ2008ដល់ឆ្នាំ2017 5ជ្រើសរើសដៃគូបានត្រឹមត្រូវនៅឆ្នាំ2006 Starbucks បានចាប់ដៃគ្នាជាមួយក្រុមហ៊ុន Apple ដើម្បីផ្តល់នៅប័ណ្ណពិសោធន៍ថ្មីដល់អតិថិជនដោយអាចទិញប័ណ្ណចម្រៀងនៅលើកម្មវិធី iTunes ដែលពួកកេះបានលើនៅតាមហាងកាហ្វេរបស់ Starbucks បន្ថែមពីនេះ Starbucks ក៏បានចូលរួមជាមួយអង្គការពិភពលោកជាច្រើនរួមមានអង្គការ American Red Cross, Global Screen USA និងអង្គការ Save the Children ដើម្បីជួយបំរើផលប្រយោជន៍ដល់សហគមន៍ផងដែរ ការសហការក្នុងផ្លូវពាណិជ្ជកម្មនេះគឺជាយុទ្ធសាស្ត្រទីផ្សារដែលមានឥទ្ធិពលប្រសិនបើអ្នករើសដៃគូត្រូវមិនថាអង្ការឬក្រុមហ៊ុនប៉ុន្តែបើអ្នករើសខុសប្រាក់ដែលអ្នកចំណាយនឹងខាតបង់តទៅ។តើអ្នកធ្លាប់ឃើញក្រុមហ៊ុនធំៗនិងស្រុកខ្មែរបរិចារប្រាក់រាប់លានដុល្លារក្នុងការងារមនុស្សធម៌ដែរទេ? 6. កុំខ្លាចហានិភ័យ។ការពិចារផ្ដាំរោគស៊ីដំបងកាហ្វេរបស់ Starbucks លក់ក្នុងតម្លៃ4ដុល្លារក្នុងមួយកែវប៉ុន្តែ Howard Scal មានគំនិតចង់ឲ្យ Starbucks មានភាពប្រណិតនិងតេទៀងជាងនេះ។ ស្កាលមានទស្សនៈចង់ឲ្យ Starbucks ជាកន្លែងទី3ដែលមនុស្សត្រូវចំណាយពេលមកទៀងតរក្រៅពីផ្ទះនិងកន្លែងការងាររបស់ពួកគេ។នឹងមិនមែនជាហាងកាហ្វេដែលមនុស្សយកប្រាក់មកទិញហើយត្រឡប់ទៅវិញនោះទេតើបលោកកំណត់ថ្លៃកាហ្វេរបស់ Starbucks ឲ្យកាន់តែថ្លៃដោយមិនខ្លាច់បាត់បង់អតិថិជន7ទទួលស្គាល់កំហុសនិងកែលម្អវាឡើងវិញក្រោយស្កាលលែងពីដំណែងជា CEO តែស្ថិតនៅក្នុងដំណែងជាប្រធានក្រុមហ៊ុនដ o ដែររបស់ Starbucks ។ ការលក់របស់ក្រុមហ៊ុននេះចាប់ផ្ដើមធ្លាក់យ៉ាងលឿនហើយវាគឺបណ្ដាលមកពីបកគលិកផ្នែកប្រតិបត្តិដែលបាត់បង់ភាពជោគឡប់ក្នុងការអនុវត្តតាមបេសកកម្មស្នូលរបស់ក្រុមហ៊ុនទោះជាយ៉ាងណា Howard Scal បានចាត់ទុករឿងនោះថាជាកំហុសរបស់លោកបន្ទាប់មក Scal បានត្រឡប់មកកាន់តំណែងជានាយកប្រតិបត្តិ Starback វិញនៅក្នុងឆ្នាំ2008រួចបន្តអនុវត្តតាមបេសកកម្មដែលធ្លាប់មានការរីកចម្រើនពីមុន8កំរិះធំព្រោះចង់ចំណេញពេកភាពដឹកនាំរបស់ Howard Scal គឺមានលក្ខណៈលំអិតនិងយកចិត្តទុកដាក់យ៉ាងខ្លាំងលើដំណើរការរបកស៊ីរបស់ក្រុមហ៊ុនមានម្ដងនៅពេលបុគ្គលិកទីណែនស្ដាបាក់បានប្រាប់ថាក្រុមហ៊ុននឹងអាចសន្យាប្រាក់បន្ថែមទៀតដោយកាត់បន្ថយការប្រើប្រាស់ក្រដាស់អនាម័យនៅក្នុងបន្ទប់ទឹកពី2ពី1ដុំមក1ដុំវិញប៉ុន្តែគំនិតនេះត្រូវបានស្កលបដិសេធព្រោះលោកយល់ថាការធ្វើបែបនេះប៉ះពាល់ដល់ទស្សនៈវិស័យដែលចង់ឲ្យស្ដាបាក់ក្លាយជាកន្លែងដ៏ប្រណិតការយកចិត្តទុកដាក់ខ្ពស់លើអតិថិជនគឺជារឿងសំខាន់ដែលពាក់ព័ន្ធនឹងទំនុកចិត្តចំណេញតិច ប៉ុន្តែចំណេញបានយូរអង្វែងប្រសើរជាងចំណេញច្រើនប៉ុន្តែបានតែមួយផ្លេត9ធ្វើកំឲ្យដាច់ភៀបជាប់លបគឺជាវិធីពិសេសទៅរកជោគជ័យបានលឿនភៀបជាប់លបនៅក្នុងការរកស៊ីគឺជាកន្លឺដល់ឲ្យបំផត់ក្នុងការបង្កើនសេចក្តីទុកចិត្តរបស់តិតិជនសាកស្រមៃសម្ដែងថានៅពេលអ្នកចាប់ផ្ដើមមុខចំនួនថ្មីមួយតែការបើកដំណើរការរបស់អ្នកមិនមានភៀបជាប់លបតើនឹងមានតិតិជនប្រមាណអ្នកជឿជាក់លើផលិតផលរបស់អ្នក ដូចជាការបន្តធ្វើអ្វីមួយទៀងទាត់មិនដាច់គឺជារបៀបដើម្បីជាជំនះតាំងពីពេលបើកលក់លើកទី1 Starbucks នៅតែបន្តការលក់បានយ៉ាងល្អជូនអតិថិជនទាំងគុណភាពផលិតផលនិងសេវាកម្មហើយមិនថាទីតាំងកាហ្វេនេះស្ថិតនៅកន្លែងណាក៏ដោយរស់ជាតិកាហ្វេរបស់ Starbucks គឺនៅតែរក្សាដោយគន្លែងទីមួយដដែលសរុបមកភាពជោគជ័យនិងភាពលេចធ្លោរបស់ Starbucks មកដល់បច្ចុប្បន្ននេះគឺកើតឡើងក្រោយពីមានវត្តមានចូលរួមរបស់លោក Howard Schultz អ ઠવા តនេះបញ្ចប់តែប៉ុណ្ណេះ សូមអរគុណប្រិយមិត្តទាំងអស់ដែលបានតាមដានស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ប្រសិនបើសិនប្រិយមិត្តចូលចិត្តវីដេអូនេះប្រិយមិត្តអាចជួយ Like, Share, Subscribe និងចុចសញ្ញារូបកណ្តឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណ